អ្នកនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពនៅថ្ងៃទី20ខែតុលាឆ្នាំ2019បានអះអាងថាសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់គ្រប់ផ្នែកពាក់ព័ន្ធទាំងអស់បាននឹងកំពុងអនុវត្តវិធានការច្បាប់យ៉ាងតឹងរ៉ឹងជាបន្តបន្ទាប់ចំពោះក្រុមឧក្រិដ្ឋជនទាំងឡាយណាដែលមានគំនិតចូលរួមក្នុងផែនការប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាស្របច្បាប់តាមការប្រកាសរបស់តនដិតសំណឹងស៊ីមេចលនាឧទាមខុសច្បាប់ដើម្បីបង្ការទប់ស្កាត់និងបំផ្លាញចោលរដ្ឋសកម្មភាពទាំងនេះថ្លែងប្រាប់អង្គភាពព័ត៌មាន Fresh News លោកកឹមសន្តិភាពក៏បានបន្តក្រានរំលឹកជាថ្មីទៅក្រុមមនុស្សដែលគាំទ្រឧក្រិដ្ឋជនសំណឹងស៊ីក្នុងផែនការប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាស្របច្បាប់នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខឲ្យចូលខ្លួនទៅសារភាពទោសកំហុសដើម្បីរួចផុតពីការដាក់ទោសទណ្ឌតាមផ្លូវច្បាប់អ្នកនាំពាក្យក្រសួងយុតិធម៌បានបញ្ជាក់យ៉ាងដូចនេះថាសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់គ្រប់ផ្នែកពាក់ព័ន្ធទាំងអស់បាននឹងកំពុងអនុវត្តវិធានការច្បាប់យ៉ាងតឹងរ៉ឹងចំពោះក្រុមឧក្រិដ្ឋជនទាំងនេះជាបន្តបន្ទាប់ដើម្បីបង្ការទប់ស្កាត់និងបំផ្លាញចោលរាល់សកម្មភាពទាំងនេះការសារភាពមិនចូលរួមនឹងសកម្មភាពទាំងនេះជាជម្រើសតែមួយគត់ដើម្បីការពារអ្នកឲ្យរួចផុតពីទោសទណ្ឌការបញ្ជាក់ពីមន្ត្រីជាន់ខ្ពស់ក្រសួងយុតិធម៌បែបនេះបានធ្វើឡើងបន្ទាប់ពីឧក្រិដ្ឋជនសំរងស៊ីធ្វើកិច្ចសម្ភាសន៍ជាមួយវិទ្យុបម្រើបរទេសអាស៊ីសេរី AFA ដែលបានថ្លែងនឹងអង្គការប្រជាពលរដ្ឋកម្ពុជាយ៉ាងដូចនេះថា9វិជ្ជការនេះប្រជារាស្ត្រត្រូវតែងើបឈរយើងទៅទាត់ផ្ទះមេភូមិយើងទៅទាត់ស្នងការប៉ូលីសបើតាមលោកកឹមសន្តិភាពសម្ដីរបស់ឧក្រិដ្ឋជនសំរងស៊ីគឺជាសម្ដីអ្នកមានចរិតធ្វើរដ្ឋប្រហារដែលតែងតែពោលបែបនេះឯងលោកថ្លែងថាតាមរយៈសម្ដីនេះគឺជាផែនការមួយនៃផែនការជាច្រើនទៀតរបស់ឧក្រិដ្ឋជនសំរងស៊ីនិងបព្វពួកក្នុងការធ្វើឲ្យកើតមានរដ្ឋប្រហារផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់នាថ្ងៃទី9ខែវិច្ឆិកាខាងមុខសូមបញ្ជាក់ថាឧក្រិដ្ឋជនសំរងស៊ីបានប្រកាសនឹងវិលត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដើម្បីប្រឆាំងនឹងផ្ដួលរបបដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបច្ចុប្បន្នការវិលត្រឡប់នេះត្រូវបានរដ្ឋាភិបាលកម្ពុជាប្រកាសថាជាការប៉ុនប៉ងធ្វើរដ្ឋប្រហាររដ្ឋាភិបាលស្របច្បាប់កើតចេញពីការបោះឆ្នោត